រឿងនេះចាប់ផ្ដើមពីក្មេងស្រីម្នាក់ឈ្មោះមីដែលបានផ្លាស់ទីពីប្រទេសអ៊ីតាលីមកសហរដ្ឋអាមេរិកដើម្បីស្ថាបនាអាជីពរបស់នាងសប្តាហ៍ថ្ងៃនេះនាងបានបើកវិចិត្រសាលសិល្បៈដោយជោគជ័យជាមួយដៃគូនិងមិត្តភក្តិល្អបំផុតរបស់នាងឈ្មោះ Michael ថ្ងៃនេះជាថ្ងៃដ៏សំខាន់សម្រាប់នាងមានពិព័រណ៍គំនូរធំមួយកំពុងប្រព្រឹត្តនៅវិចិត្រសាលហើយនាងជឿថាព្រឹត្តិការណ៍នេះអាចនាំឲ្យអាជីពនិងវិចិត្រសាលរបស់នាងឡើងទៅកម្រិតថ្មីមីបានហៅ Michael ហើយប្រាប់ឲ្យគាត់ត្រៀមខ្លួនដោយនាងប្រាប់ថានាងជិតដល់ហើយទាំងពីរនាក់សុទ្ធតែមានអារម្មណ៍រំភើបខ្លាំងណាស់ប៉ុន្តែត្រឹមតែពេលនោះមីទទួលបានការហៅទូរស័ព្ទពីឪពុករបស់នាងឈ្មោះ Raymond ប៉ុន្មានឆ្នាំមុន Raymond បានបាត់បង់ភរិយារបស់គាត់ដែលជាម្ដាយរបស់មីហើយបន្ទាប់មកមីបានផ្លាស់ទៅសហរដ្ឋអាមេរិកដោយទុកឪពុកនៅម្នាក់ឯងនៅអ៊ីតាលីគាត់គួរឲ្យនឹកស្រណោះគូនស្រីខ្លាំងណាស់ហើយស្នើឲ្យនាងសម្រាកពីការងារហើយទៅជួបគាត់ប៉ុន្តែមីពេកនៅពេលនេះនាងស្ទើរតែមិនបាននិយាយជាមួយគាត់ទេហើយបិទទូរស័ព្ទយ៉ាងលឿនចុងក្រោយនាងបានមកដល់វិចិត្រសាលហើយអ្វីទាំងអស់ក៏ដំណើរការតាមផែនការដដែលអ្នកសារព័ត៌មានល្បីម្នាក់ឈ្មោះក្រេតាបានមកទស្សនាការតាំងពិព័រណ៍របស់ពួកគេហើយនាងពិតជាចូលចិត្តស្នាដៃរបស់ពួកគេខ្លាំងណាស់ក្រេតាត្រូវបានអាប់ស្រាប់ចិត្តហើយសម្រេចចិត្តចង់សហការជាមួយពួកគេមីមានអារម្មណ៍រីករាយខ្លាំងណាស់ព្រោះឥឡូវនេះនាងមានកិច្ចប្រជុំជាមួយក្រេតានៅថ្ងៃបន្ទាប់ខណៈពេលមីកំពុងនិយាយជាមួយក្រេតាទូរស័ព្ទរបស់នាងបន្តរត់មិនឈប់វាជាឪពុករបស់នាងដែលកំពុងហៅម្ដងហើយម្ដងទៀតមួយសារពីរសារបីសារប៉ុន្តែមីបន្តមិនយកចិត្តទុកដាក់ចុងក្រោយកិច្ចប្រជុំត្រូវបានបញ្ចប់ដោយជោគជ័យហើយមីក៏ត្រឡប់ទៅផ្ទះដោយអំណរដោយសារតែមានកិច្ចប្រជុំសំខាន់នៅថ្ងៃបន្ទាប់មីសម្រេចចិត្តទៅដេកឲ្យឆាប់ដើម្បីសម្រាកតែប៉ុន្តែនាងភ្លេចហៅឪពុកវិញទាំងស្រុងយប់នោះមីស្ទើរតែមានអារម្មណ៍ថាមាននរណាម្នាក់ស្ថិតនៅក្នុងបន្ទប់អាផាតមិនរបស់នាងភ្ញាក់ឡើងហើយឃើញរូបមនុស្សមួយស្រមោលឈរនៅមុខនាងនាងមើលឲ្យច្បាស់វាហាក់ដូចជាឪពុករបស់នាងឈ្មោះ Raymond ប៉ុន្តែមានអ្វីមួយអំពីគាត់ដែលធ្វើឲ្យមានអារម្មណ៍មិនប្រក្រតីខ្លាំងណាស់គាត់ស្រែកយ៉ាងគួរឲ្យខ្លាចហើយមីក៏ភ័យខ្លាចខ្លាំងភ្លាមនោះនាងភ្ញាក់ឡើងហើយដឹងថាវាជាសុបិនអាក្រក់ប៉ុណ្ណោះបន្ទាប់មកនាងចាំបានអំពីការហៅច្រើនសារពីឪពុករបស់នាងកាលពីយប់មិញនាងព្យាយាមហៅឪពុកវិញយ៉ាងឆាប់រហ័សប៉ុន្តែគាត់មិនទទួលទូរស័ព្ទនាងទេដូច្នេះជំនួសវិញនាងផ្ញើសារទៅឪពុកថានាងស្រឡាញ់គាត់ហើយចាប់ផ្ដើមរៀបចំខ្លួនសម្រាប់ថ្ងៃថ្មីប៉ុន្តែបន្ទាប់មកនាងទទួលបានការហៅមកពីស្ថានីយ៍ដុត11នៅប្រទេសអ៊ីតាលីពួកគេជូនដំណឹងមីថាឪពុករបស់នាង Raymond បានស្លាប់កាលពីយប់មិញពេលបាននៅដូច្នេះមីមានអារម្មណ៍បាក់បែកទាំងស្រុងនាងដឹងថាប្រហែលជានាងបានខកខានឱកាសចុងក្រោយក្នុងការនិយាយជាមួយឪពុកបន្តិចក្រោយមកនាងធ្វើដំណើរទៅស្ថានីយ៍ដុតសពដែលសពឪពុករបស់នាងត្រូវបានដុតរួចហើយសម្រងសពត្រូវបានប្រគល់ឲ្យនាងខណៈពេលនាងស្ថិតនៅទីនោះនាងសង្កេតឃើញបុរសម្នាក់ឈ្មោះអ៊ីកកំពុងមើលនាងយ៉ាងជិតស្និទ្ធគាត់ជានរណាអំពីរឿងនេះយើងនឹងដឹងនៅពេលក្រោយចុងក្រោយមីទទួលបានសម្រងសពឪពុករបស់នាងពុនអ្នកគ្រប់គ្រងសួរនាងថាតើអ្នកនឹងធ្វើអ្វីជាមួយវាអ្នកនឹងបញ្ចប់វាឬយកវាចេញពីប៉ងមីពន្យល់ថាបំណងចុងក្រោយរបស់ឪពុកនាងគឺប្រសិនបើគាត់ស្លាប់សម្រងសពគួរត្រូវបានបញ្ចប់ក្បែរភរិយារបស់គាត់ដូច្នេះនាងសម្រេចចិត្តបំពេញបំណងនោះបន្ទាប់មកអ្នកគ្រប់គ្រងប្រាប់មីថានាងត្រូវការអនុញ្ញាតផ្លូវការសម្រាប់ធ្វើបែបនោះហើយក្នុងដំណើរការនេះនាងត្រូវស្នាក់នៅទីនោះប៉ុន្មានថ្ងៃមីមិនមានជំរឿផ្សេងទេដូច្នេះនាងយល់ព្រមហើយសម្រេចចិត្តស្នាក់នៅផ្ទះចាស់របស់នាងនៅអ៊ីតាលីសិនបន្ទាប់ពីច្រើនឆ្នាំនាងចុងក្រោយបានត្រឡប់មកផ្ទះវិញប៉ុន្តែឥឡូវនេះទាំងឪពុកនិងម្ដាយរបស់នាងមិនមាននៅទីនោះទេភាពទេធ្វើឲ្យនាងមានអារម្មណ៍ថាអស់កម្លាំងហើយនាងស្ទើរតែយំចេញនាងមើលជុំវិញផ្ទះដែលពោពេញដោយអនុស្សាវរីយ៍របស់ឪពុកហើយមិនអាចទប់អារម្មណ៍របស់នាងបានទៀតទេនាងបើកប្រអប់ទុកសាកសពហើយមើលទៅលើសម្រងសាកឪពុករបស់នាងដោយយំមិនអាចបញ្ឈប់បានបន្ទាប់ពីពេលខ្លីនាងចេញពីបន្ទប់ប៉ុន្តែគួរឲ្យសោកស្ដាយនាងមិនបានសម្គាល់ថាមានអ្វីមួយឬនរណាម្នាក់ប្រហែលជានៅទីនោះរួចហើយយប់នោះនាងនិយាយជាមួយ Michael គាត់ព្យាយាមលួងលោមនាងដោយនិយាយថាអ្វីនឹងប្រសើរឡើងហើយនាងមិនត្រូវបារម្ភអំពីការងារឬក៏ក្រេតាទេគាត់នឹងដោះស្រាយអ្វីទាំងអស់ប៉ុន្តែខណៈពេលនិយាយជាមួយគាត់មានអារម្មណ៍ថាមានអ្វីមួយចម្លែកនៅក្បែរនាងមិនអើពើវាម្ដងរួចម្ដងទៀតប៉ុន្តែពេលសំឡេងនោះកាន់តែខ្លាំងនាងចេញទៅក្រៅដើម្បីពិនិត្យមើលហើយបាត់មានស្រមោលមួយពិតប្រាកដប៉ុន្តែនាងបើកទ្វារគ្មាននរណានៅទីនោះទេមីព្យាយាមបញ្ចុះបញ្ចូលខ្លួនឯងថានាងគ្រាន់តែហត់នឿយហើយស្រមៃទៅឃើញអ្វីបែបនោះ
ដូច្នេះនាងទៅដេកថ្ងៃបន្ទាប់មីភ្ញាក់ឡើងហើយចាប់ផ្ដើមរុករកសម្ភារៈរបស់ឪពុកអាវរបស់គាត់សម្ភារៈផ្ទាល់ខ្លួនរបស់គាត់អ្វីទាំងអស់ធ្វើឲ្យនាងនឹកឃើញគាត់ហើយការឈឺចាប់នោះក៏ត្រឡប់មកវិញនាងសម្អាតបន្ទប់របស់គាត់ព្យាយាមព្យាបាលអាវរបស់គាត់ឲ្យត្រឹមត្រូវហើយបិទទ្វារបន្ទប់មុននឹងត្រឡប់ទៅធ្វើការងាររបស់នាងវិញបន្ទាប់មកមួយរយៈនាងលើវ័យមួយនៅពីក្រោយដំបូងមានមិនអើពើវាពន្ភ្លាមកែវទឹករបស់នាងធ្លាក់ចុះលើដីដោយខ្លួនឯងឥឡូវនេះនាងភ័យខ្លាចខ្លាំងបន្ទាប់មកនាងឮសំឡេងសើចស្រាលមួយដែលស្រួលចិត្តបំផុតនៅពីក្រោយនាងមិនដឹងថាវាជានរណាឬអ្វីទេតាមសំឡេងនោះនាងដើរយឺតទៅរកវាហើយសង្កេតឃើញថាវាមកពីបន្ទប់ឪពុករបស់នាងញញឹមមើលចូលខាងក្នុងហើយបើកភ្លើងប៉ុន្តែគ្មាននរណានៅទីនោះទេហើយភ្លាមទ្វាររបិទបោះបង់បន្តិចក្រោយពេលទ្វារបើកឡើងវិញអាវរបស់ឪពុកនាងដែលទើបតែព្យួរទុកនៅទីនោះកន្លះវិនាទីមុនក៏បាត់ទៅមានរងចាំមិនបានទេនាងស្រែកឡើងដោយមិនអាចយល់ថានេះជារឿងពិតឬគ្រាន់តែការស្រមៃរបស់នាងឥឡូវនេះនាងជឿជាក់ពេញលេញថាវិញ្ញាណឪពុករបស់នាងបានត្រឡប់មកផ្ទះនេះវិញតែតើនាងអាចបញ្ជាក់បែបណានាងចាប់ផ្ដើមស្វែងរកព័ត៌មានតាមអ៊ីនធឺណិតអានអត្ថបទជាច្រើនហើយក្នុងអត្ថបទជាច្រើននោះសរសេរថាប្រសិនបើអ្នកបានឃើញវិញ្ញាណអ្នកគួរតែតាមសញ្ញាពីកន្លែងដែលអ្នកបានជួបវាជាលើកដំបូងដូច្នេះមីក៏ធ្វើតាមពិតនាងចូលទៅក្នុងបន្ទប់ឪពុករបស់នាងប៉ុន្តែនាងមិនដឹងថាត្រូវស្វែងរកអ្វីឬត្រូវធ្វើអ្វីទេហើយរហ័សនេះទូរទស្សន៍ក៏បើកដោយខ្លួនឯងនៅលើអេក្រង់ការថតវីដេអូចាស់មួយក៏ចាប់ផ្ដើមចាក់វាជាការថតរបស់នាងជាមួយឪពុករបស់នាងពីប៉ុន្មានឆ្នាំមុនពេលមីឃើញរឿងនេះនាងក៏ទ្រាំមិនបានហើយស្រក់ទឹកភ្នែកឥឡូវនេះនាងជឿជាក់ពេញលេញថាវិញ្ញាណឪពុករបស់នាងពិតជាមានសិទ្ធិសឹងខណៈពេលកំពុងមើលការថតនោះនាងដេកលក់ប៉ុន្តែស្រីក្រអោយមិនដឹងថាមានស្រមោលមួយបានមកគ្រប់នាងដោយអំណោយភាពបន្ទាប់ពីពេលខ្លីមីក៏ភ្ញាក់ឡើងហើយសង្កេតឃើញអាវដាក់គ្រប់ឥឡូវនេះនាងចង់និយាយជាមួយឪពុករបស់នាងហៅឪពុកហើយភ្លាមនេះស្រមោលមួយក៏ផ្អៀងមកចិត្តទៅជានាងហើយកន្ត្រាក់ថាដូមីខ្ញុំស្ថិតនៅទីនេះនៅពេលនេះមីជឿជាក់ថាវិញ្ញាណនោះពិតជាឪពុករបស់នាងប្រាប់រឿងទាំងអស់ទៅឲ្យ Michael ប៉ុន្តែ Michael មិនជឿអ្វីទាំងអស់នោះទេគាត់ព្យាយាមបញ្ចប់អារម្មណ៍នាងដោយនិយាយថានាងនឿយហត់ពេលនេះនៅម្នាក់ឯងហើយខួរក្បាលកំពុងលេងល្បែងបោកបញ្ឆោតនាងគាត់ប្រាប់នាងឲ្យត្រឡប់មកវិញប៉ុន្តែមីមិនស្ដាប់ទេនាងក៏បិទទូរស័ព្ទឥឡូវនេះនាងកាន់តែបាត់បង់ទីដៅទាំងស្រុងនាងមិនដឹងថាត្រូវធ្វើអ្វីឬត្រូវនិយាយជាមួយឪពុករបៀបណាទេក្នុងសភាពយំនាងផ្ញើសារមួយទៅទូរស័ព្ទឪពុកថាបបាខ្ញុំស្រឡាញ់ប៉ាណាស់នាងដឹងថាទូរស័ព្ទស្ថិតនៅជាមួយនាងគ្មានវិធីណាអាចមាននរណាឆ្លើយតបបានទេប៉ុន្តែបន្ទាប់មកនាងឃើញអ្វីមួយដែលមិនអាចជឿបានឪពុកនាងកំពុងវិសារហើយសារនោះសរសេរថាបបាក៏ស្រឡាញ់កូនដែរនេះភ្ញាក់ផ្អើលរឿងនេះអាចកើតឡើងបានដូចម្តេចនាងមិនអាចយល់ថាអ្វីកំពុងកើតឡើងទៀតទេហើយនៅពេលនោះនាងសង្កេតឃើញអ្វីមួយគួរឲ្យភ័យខ្លាចដែលមួយកំពុងលេចចេញយឺតពីក្នុងទូប៉ុន្តែអ្វីដែលនាងមិនឃើញគឺខាងក្រោយនាងវិញ្ញាណឪពុកកំពុងផ្លាស់ទីយឺតទៅកាន់ទ្វារហើយបន្ទាប់មកវាក៏ឈរនៅទីនោះចុងក្រោយមីក៏បានឃើញវិញ្ញាណនោះនាងមិនអាចប្រាប់បានថាវាជារឿងពិតឬគ្រាន់តែការស្រមៃរបស់នាងទេហើយភ្លាមនោះវិញ្ញាណនោះក៏ផ្អៀងមកជិតត្រចៀកនាងហើយស្រែកឥឡូវនេះមីកាន់តែភ័យខ្លាចនាងមិនដឹងថាអ្វីកំពុងកើតឡើងទៀតទេព្រឹកថ្ងៃបន្ទាប់មីទៅហាងកាហ្វេមិនទាន់ដឹងថានាងគួរធ្វើអ្វីបន្ទាប់ទេតែពេលនោះអេហ្គោក៏មកដល់ចាំគាត់ទេគាត់គឺជាបុរសដែលនៅកន្លែងដុតសពជាមួយមីថ្ងៃនោះគាត់ប្រាប់មីថាបើខ្ញុំបានឃើញអ្នកថ្ងៃនោះអ្នកក៏បាត់បង់នរណាម្នាក់ដែរមិនមែនទេមីប្រាប់គាត់ថាឪពុកនាងទើបតែស្លាប់ពី3ថ្ងៃមុនបន្ទាប់មកអេហ្គោបង្ហាញថាម្ដាយរបស់គាត់ក៏ស្លាប់នៅថ្ងៃដែលជាមួយឪពុករបស់មីផងដែរហេតុនេះហើយគាត់យល់ពីការជិះចាប់របស់នាងគាត់សារភាពថាគាត់មិនធ្លាប់ផ្ដល់ពេលវេលាឲ្យម្ដាយគាត់គ្រប់គ្រាន់ទេហើយវាជាការសោកស្ដាយដែលគាត់នឹងដឹកនាំជីវិតរហូតអេហ្គោនិយាយយ៉ាងទន់ភ្លន់ទៅមីថាប្រសិនបើនាងត្រូវការអ្វីមួយសូមប្រាប់គាត់បន្ទាប់ពីនិយាយបែបនោះគាត់ក៏ចេញទៅតែពេលគាត់ចេញទៅហើយមីស្ទើរតែសំឡេងឪពុកនាងកំពុងក្រឹតនៅត្រចៀកថាដូមីក៏ហើយពាក្យឪពុកល្អបំផុតជានិច្ចក៏បង្ហាញឡើងយ៉ាងអាចកំបាំងនៅក្នុងពេងរបស់នាងចុងក្រោយមីក៏បានឃើញវិញ្ញាណឪពុកនាងម្ដងទៀតនាងស្រែកឡើងបណ្ដាលឲ្យមនុស្សនៅជុំវិញនាងស្មុគស្មាញពួកគេមិនដឹងថានាងកំពុងប្រឈមមុខនឹងអ្វីទេម្ដងទៀតនាងនិយាយជាមួយ Michael ហើយប្រាប់គាត់អំពីអ្វីទាំងអស់ដែលកើតឡើងលើនាង Michael មិនដឹងថាគួរជឿអ្វីទេ
គាត់សួរនាងថាអូខេបើសិនជាវិញ្ញាណឪពុកនាងពិតប្រាកដតើគាត់ចង់អ្វីពីនាងគាត់កំពុងព្យាយាមនិយាយអ្វីមីដែលកំពុងយំប្រាប់គាត់ថាបើខ្ញុំបានទុកឪពុកខ្ញុំឲ្យនៅម្នាក់ឯងនៅពេលចុងក្រោយប្រហែលដូច្នេះវិញ្ញាណឪពុកខ្ញុំទើបខឹងខ្ញុំតែ Michael ព្យាយាមបន្ធូរនាងដោយនិយាយថាទេមិនមែនដូច្នេះទេអ្នកគ្រាន់តែមានអារម្មណ៍ខុសតែប៉ុណ្ណោះដែលបានទុកឪពុកនៅម្នាក់ឯងប្រហែលដូច្នេះហើយដែលអ្នកគិតថាអ្នកឃើញគាត់តែម៉ែមិនអាចបញ្ចុះបញ្ចូល Michael បានទេឥឡូវម៉ែបានសម្រេចចិត្តរួចហើយនាងនឹងទៅនិយាយជាមួយវិញ្ញាណឪពុករបស់នាងហើយស្រាប់តែដឹងថាគាត់ចង់អ្វីពីនាងនាងទៅជិតភេឪពុករបស់នាងហើយហៅគាត់ស្រាប់តែទូរស័ព្ទនៅមុខនាងចាប់ផ្ដើមរត់ម៉ែយកទូរស័ព្ទឡើងហើយវាជាការហៅមកពីឪពុករបស់នាងឈ្មោះ Raymond នាងសួរឪពុកណែណា Raymond ឆ្លើយថាឪពុកនៅពីក្រោយកូនដល់ភ័យខ្លាចម៉ែសួរថាឪពុកចង់អ្វីពីខ្ញុំសំឡេងរបស់ Raymond ប្រាប់ថាជួយឪពុកផងជួយឪពុកផងតែមុនពេលគាត់និយាយបន្ថែមស្រាប់តែមានព្យុះដ៏សាហាវផ្ទុះឡើងក្នុងផ្ទះដូចជាអ្វីមួយកំពុងតែចង់បំបែកផ្ទះទាំងមូលម៉ែភ័យខ្លាចយ៉ាងខ្លាំងនៅពេលនេះនាងមិនអាចស្នាក់នៅក្នុងផ្ទះនោះបានទៀតសូម្បីតែវិនាទីតែមួយទេចុងក្រោយនាងទៅដេកក្នុងរថយន្តខាងក្រៅផ្ទះប៉ុន្តែមិនមែនដេកស្រួលទេនាងគ្រាន់តែបន្តមើលផ្ទះរបស់នាងប៉ុណ្ណោះស្រាប់តែស្ត្រីម្នាក់បង្ហាញខ្លួនខាងក្រៅរថយន្តរបស់នាងម៉ែក៏ភ័យខ្លាចពេលឃើញស្ត្រីនោះដែរប៉ុន្តែស្ត្រីនោះណែនាំខ្លួនថាគាត់ឈ្មោះ Gloria ហើយថាគាត់ជាមិត្តរបស់ឪពុកម៉ែគាត់ប្រាប់ម៉ែថាឪពុករបស់នាងបានតាក់ទងមកគាត់ពី3ថ្ងៃមុនរឿងនេះធ្វើឲ្យម៉ែមានអារម្មណ៍ចម្លែកណាស់ព្រោះឪពុករបស់នាងមិនធ្លាប់និយាយអំពី Gloria ឲ្យនាងស្ដាប់មុននេះទេ Gloria ស្នើឲ្យម៉ែចូលទៅខាងក្នុងហើយបន្ទាប់ពីប្រមូលអំណាចចិត្តបានមួយផ្លេតម៉ែក៏យល់ព្រមនាងដើរតាម Gloria ចូលទៅខាងក្នុងហើយបន្ទាប់មក Gloria ក៏បង្ហាញអ្វីមួយគួរឲ្យភ្ញាក់ផ្អើលគាត់ប្រាប់ថាមានអារក្សមួយកំពុងរំខានឪពុករបស់ម៉ែហើយហេតុនេះហើយឪពុកនាងបានមកសុំជំនួយពីគាត់ប៉ុន្តែគាត់មិនអាចជួយឲ្យគាត់រួចផុតបានទេហើយអារក្សនោះបានសម្លាប់ឪពុករបស់នាងសូម្បីតែក្រោយពេលស្លាប់ទៅហើយក៏ដោយព្រលឹងឪពុករបស់ម៉ែនៅតែជាប់ឃុំឃាំងក្រោមការគ្រប់គ្រងរបស់អារក្សនោះហើយវានៅតែបន្តធ្វើទារុណកម្មគាត់ Gloria ជឿថានោះហើយជាមូលហេតុដែលឪពុករបស់ម៉ែកំពុងព្យាយាមតាក់ទងនាងដើម្បីសុំជំនួយពេលលើរឿងទាំងអស់នេះម៉ែភ្ញាក់ផ្អើលយ៉ាងខ្លាំងនាងមិនអាចយល់បានទេថាហេតុអ្វីបានជាឪពុករបស់នាងមិនដែលប្រាប់នាងពីរឿងនេះសោះ Gloria ពន្យល់ថាប្រសិនបើគាត់បានប្រាប់នាងជីវិតរបស់នាងក៏នឹងមានគ្រោះថ្នាក់ដែរនោះហើយជាមូលហេតុដែលគាត់បានលាក់វាជាការសម្ងាត់ឥឡូវនេះម៉ែសម្រេចចិត្តថានាងនឹងជួយឪពុករបស់នាងមិនថាយ៉ាងណាទេ Gloria ប្រាប់ឲ្យនាងយកពងឲ្យមកដើម្បីនាងអាចព្យាយាមដោះលែងព្រលឹងរបស់គាត់នាងព្យាយាមធ្វើពិធីបូជានោះប៉ុន្តែអារក្សនោះមានអំណាចខ្លាំងពេក Gloria មិនអាចប្រកួតជាមួយវាបានទេហើយចុងក្រោយអារក្សនោះបានបង្ហាញខ្លួននៅមុខម៉ែដោយផ្ទាល់ Gloria អស់កម្លាំងហើយក៏ភ័យខ្លាចផងដែរនាងមិនដឹងថាត្រូវធ្វើអ្វីទៀតទេម៉ែសួរនាងថាវាជាអ្វីហើយវាដឹងអំពីអ្នកដូចម្តេច Gloria បង្ហាញថាអារក្សនេះបានបន្តតាមប្រហែលនាងមកពីប៉ុន្មានឆ្នាំមុនដើម្បីបំផ្លាញវាម្ដងមួយនាងបានចូលទៅក្នុងពិភពរបស់វាដែលជាកន្លែងណិតមួយដែលវាចាប់នឹងទារុណកម្មប្រលឹងរបស់ជនរងគ្រោះអារក្សនោះសូម្បីតែព្យាយាមចាប់ប្រលឹងរបស់នាងផងដែរប៉ុន្តែនាងអាចបញ្ឈប់វាបាននៅពេលនោះហើយឥឡូវនេះបន្ទាប់ពីឆ្នាំជាច្រើននាងត្រូវប្រឈមមុខវាម្ដងទៀតនាងប្រកាសថាអារក្សដែលនេះបានចាប់ប្រលឹងឪពុករបស់មាទុកខាងក្រោយទ្វារមួយណាមួយនៅក្នុងពិភពរបស់វាបើអ្នកចង់ស្រស់ប្រលឹងឪពុកអ្នកត្រូវតែចូលទៅក្នុងពិភពនោះហើយបើកទ្វារនោះម៉ែយល់ព្រមនាងត្រៀមខ្លួនធ្វើអ្វីក៏បានសម្រាប់ឪពុករបស់នាងចុងក្រោយនេះដោយប្រើអំណាចរបស់ Gloria ម៉ែបានចូលទៅក្នុងពិភពរបស់អារក្សនៅទីនោះមិនមែនមានតែទ្វារមួយទ្វារពីរឬ3ទេមានជាយ៉ាងហោចណាស់ពាន់ទ្វារហើយមានតែទ្វារមួយប៉ុណ្ណោះដែលត្រឹមត្រូវម៉ែចាប់ផ្ដើមស្វែងរកទ្វាររបស់ឪពុកនាងយ៉ាងយឺតប៉ុន្តែអារក្សនោះធ្វើអ្វីគ្រប់យ៉ាងដើម្បីរារាំងនាងពេលខ្លះវាចាប់នាងទុកក្នុងមឈូសហើយពេលខ្លះវាប្រែរូបជាឪពុកនាងដើម្បីបោកប្រាស់នាងវាកំពុងព្យាយាមធ្វើឲ្យនាងភ័យរត់ចេញទៅដើម្បីឲ្យនាងចាក់ចេញប៉ុន្តែគ្រោះថ្នាក់មិនមែនមានតែអារក្សនោះទេបើម៉ែបើកទ្វារខុសប្រលឹងនៅពីក្រោយនោះនឹងសម្លាប់នាងឃើញទ្វារច្រើនមិនចេះចប់ទាំងអស់សុទ្ធតែលក្ខអារក្សផ្សេងគ្នាប៉ុន្តែបន្ទាប់ពីស្វែងរកយូរមកនាងចុងក្រោយក៏រកឃើញទ្វាររបស់ឪពុកនាងបើកទ្វារនោះ Raymond រីករាយខ្លាំងណាស់ពេលឃើញកូនស្រីរបស់គាត់មុនពេលអារក្សនោះអាចចាប់ពួកគេបានម៉ែបានកិច្ចរួចជាមួយឪពុកនាងហើយចុងក្រោយក៏បានស្រ័យប្រលឹងឪពុកនាងឲ្យសេរីទុកពិភពងឹតនោះនៅពីក្រោយ
បន្ទាប់មកនាងបានបញ្ចេញភេទឪពុកនាងដើម្បីឲ្យគាត់បានសុខសាន្តនាងសប្បាយចិត្តណាស់ដែលចុងក្រោយអាចជួយឪពុកនាងបាននាងចង់អរគុណ Gloria ប៉ុន្តែ Gloria បានបាត់ខ្លួនទៅភ្លាមនាងទៅណារឿងបន្តទៅលើ Igor ចាំគាត់ទេគាត់កំពុងយំនៅភ្នូរម្ដាយរបស់គាត់ពេលទទួលបានសារទូរស័ព្ទមួយពេលគាត់បានឮដំណឹងនោះគាត់ក៏ខ្លាចជាមនុស្សខឹងខ្លាំងគាត់រត់ចេញទៅហើយបន្ទាប់មកយើងឃើញមុខម្ដាយរបស់គាត់ហើយគួរឲ្យភ្ញាក់ផ្អើលម្ដាយរបស់គាត់គឺមិនមែននរណាផ្សេងទេគឺ Gloria ឥឡូវនេះរឿងត្រឡប់មកម៉ែវិញនាងសប្បាយចិត្តហើយកំពុងរៀបចំទៅសហរដ្ឋអាមេរិកប៉ុន្តែបន្ទាប់មកមានទទួលបានសារទូរស័ព្ទពីកន្លែងដុតសពពួកគេសុំទោសដោយនិយាយថាបានកើតមានកំហុសធំមួយពួកគាត់បានផ្ដោតខ្សាច់សពរបស់ស្ត្រីម្នាក់ឈ្មោះ Gloria ជាផ្លូវច្រឡំជំនួសឪពុករបស់នាងព្រោះទាំងពីរបានស្លាប់នៅថ្ងៃដូចគ្នាឥឡូវនេះម៉ែមានអារម្មណ៍ច្របូកច្របល់បើខ្សាច់សពនោះជារបស់ Gloria តើអ្វីដែលបានកើតឡើងទាំងអស់នោះតើវាជាអារក្សរបស់ Gloria កំពុងព្យាយាមឲ្យខ្លួនឯងមានសេរីភាពមែនទេតើអ្វីកំពុងកើតឡើងពិតប្រាកដភ្លាមនេះអារក្សរបស់ Gloria បានបង្ហាញខ្លួននៅមុខម៉ែប៉ុន្តែមិនមែនជា Gloria ទេវាជាអារក្សនោះបានបង្ហាញសេចក្តីពិតវាបានពងយកវិញ្ញាណរបស់ Gloria ប៉ុន្តែ Gloria បានបោះបង់ជីវិតរបស់នាងដើម្បីដាក់អារក្សនោះឲ្យជាប់នៅពីក្រោយទ្វារមួយចាប់តាំងពីពេលនោះមកអារក្សនោះបានរងចាំឱកាសដើម្បីគេចផុតហើយនៅថ្ងៃដូចគ្នានោះឪពុករបស់មាក៏បានស្លាប់ផងដែរនោះហើយជាពេលដែលអារក្សនោះបានដាក់ផែនការវាបានបដូរខ្សាច់សពរបស់ Gloria ជាមួយរបស់ Raymond ហើយនៅពេលម៉ែយកខ្សាច់សពនោះអារក្សនោះបានចាប់ផ្ដើមល្បែងរបស់វាបានបញ្ឆោតម៉ែឲ្យចូលទៅក្នុងពិភពរបស់វាហើយបើកទ្វារហើយម៉ែក៏បានធ្វើតាមពិតនាងបានបើកទ្វារដែលអារក្សកំពុងរងចាំដោយវាប្រៀបខ្លួនជាឪពុករបស់នាងឥឡូវនេះអារក្សនោះបានសេរីហើយគោលដៅបន្ទាប់របស់វាគឺម៉ែអារក្សនោះកំពុងខិតជិតនាងម៉ែចាប់ផ្ដើមស្រែកប៉ុន្តែតើអ្វីមួយអាចជួយបានទេហើយនោះហើយជាកន្លែងដែលរឿងនេះបញ្ចប់សូមអរគុណហើយលាហើយ